Bà xong ở con đôi bàn trầm riệp chùn bóng bồn sang bò rộng miền nhân khá là rụi hói. Thằng ngày ní cứ tọp tàng ca anh chơi nhờ bò ai dạ đòm xe thá thá vi xín nì dụ rộn bàn trây này bà rì chia này chạ thái. Xong đạch mà hà vò vò thập đầy hôn màn này nì dụ rộn bàn trây này bà rì chia này chạ Campuchia. Nâng đặc nòm cả nạ bà rộn phù chọn khu bồn này rì rò thá vi bá là anh chơi nhờ bàm bình tù xa nạ cách ở dạ bêl mùi thằng ngày. Từ căn thì cổng bằng cọ bà rì chia này chạ thái. Đại bộ phần tới nơi thang ngày tì bàm bí, khai công việc cho năm bí bọn mà phải buồn đi. Đồng ná tôi sẽ nạc cách ở rộ bò, xong đại thập ở đây tới căn bà rì chiên là chạy thay nì ở cả ní. Nâng quần rừng bằng thay em tiết, nơi tùm nẹ tùm nơn đòi dù ông váy, nâng mất tập hiệp chìa bộ phê ní rồi viên bà tế tiền bí. Sốp tam xa mà ở đây nơi ca quần rừng phiệp chạy đáy cú đàm bây, xong tập hiệp nâng vị bò lập hiệp đại bà đò là phò bà giáo chạy ព្រមទាំងសម្រាប់សន្តិភាពស្ថិរភាពនិងវិបលភាពនៅក្នុងសហគមន៍អាស៊ាននិងអន្តរជាតិផងដែរគណៈប្រតិភូជាន់ខ្ពស់ដែរនឹងអញ្ជើញអមដំណើរសម្តេចធិបតីនីអូកាសនេះរួមមានអាយដាមស៊ុនចន្ទថុលឧបនាយករដ្ឋមន្ត្រីនិងជាអនុប្រធានទី1ក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជាអាយដាមសុកចន្ទាសោភីឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិអាយដាមរដ្ឋមន្ត្រីលោកជំទាវ ជារដ្ឋមន្ត្រីអាយដាមលោកជំទាវជារដ្ឋមន្ត្រីប្រតិភូអមនិងមន្ត្រីជាន់ខ្ពស់នៃក្រសួងស្ថាប័នពាក់ព័ន្ធមួយចំនួនរួមទាំងគណៈប្រតិភូមកពីសហភាពពាណិជ្ជកម្មកម្ពុជាផងដែរនៅក្នុងដំណើរទស្សនកិច្ចផ្លូវការរបស់សម្តេចធិបតីទៅកាន់ព្រះរាជាណាចក្រថៃនាឱកាសនេះសម្តេចធិបតីនឹងមានកម្មវិធីជំនួបទ្វេភាគីជាមួយនឹងអាយដាមសេថាថាវីស៊ីននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រថៃហើយថ្នាក់ដឹកនាំទាំងពីរ ក៏នឹងធ្វើជាសាក្សីនៅក្នុងពិធីចុះហត្ថលេខាលើឯកសារមួយចំនួនផងដែរក្រៅពីកម្មវិធីជំនួបទ្វេភាគីនេះសម្តេចធិបតីក៏នឹងមានកម្មវិធីសំខាន់ៗមួយចំនួនបន្ថែមទៀតផងដែររួមមានសម្តេចធិបតីនិងលោកជំទាវបណ្ឌិតនិងអញ្ជើញចូលក្រាបបង្គំគាល់ព្រះបាទមហាវជិរាលង្កនព្រះវជិរៈថ្លៅចៅយុហួរព្រះមហាក្សត្រនៃព្រះរាជាណាចក្រថៃ ជំនួបសម្ដែងការគួសមចំពោះអាយដាមសាស្ត្រាចារ្យផែនភេទវិឈិតឈុលឆៃប្រធានរដ្ឋសភាប្រសិទ្ធិជំនួបសម្ដែងការគួសមជាមួយនឹងអាយដាមវ៉ាន់មូហាម៉ាត់ណូមេតថាប្រធានរដ្ឋសភានៃប្រជាណាចក្រថៃផងដែរបន្ថែមពីកម្មវិធីខាងលើសម្ដេចធិបតីនឹងអញ្ជើញជាអធិបតីនៅក្នុងកម្មវិធីវេទិកាជំរុញពាណិជ្ជកម្មនិងវិនិយោគកម្ពុជាថៃផងដែរ ដែលនៅក្នុងវេទិកាធុរកិច្ចនេះសម្តេចធិបតីនឹងអញ្ជើញថ្លែងសន្ទរកថាគន្លឹះស្ដីពីគោលនយោបាយសេដ្ឋកិច្ចនៃព្រះរាជាណាចក្រកម្ពុជាក៏ដូចជាទំនាក់ទំនងសេដ្ឋកិច្ចរវាងកម្ពុជានិងថៃផងដែរសម្តេចធិបតីលោកនឹងដឹកនាំគណៈប្រតិភូជាន់ខ្ពស់នៃរាជរដ្ឋាភិបាលកម្ពុជាធ្វើមេត្តាភូមិនិវត្តន៍មកកាន់ព្រះរាជាណាចក្រកម្ពុជាវិញនៅយប់ថ្ងៃទី 7 ខែកុម្ភៈឆ្នាំ 2021 វិញផងដែរបាទសូមអរគុណ